ហើយមន្ត្រីបាទទី1នេះគឺលោកផានសុភ័ក្រមន្ត្រីទី2គឺលោកកាំងធឿននិងមន្ត្រីបញ្ជូនទៅត្រង់នេះបាទហើយក៏បន្តពី Live FC យកបានពី Akoli Bali Update Kader បាទ Akoli Bali បាយប្រជុំក៏រញឲ្យចន់សុក្រិតអ៊ំរុសាមរៈរញមកស្លាប់ខាងឆ្វេងឲ្យ Akoli Bali Akoli Bali ទៅខ្លួនឯង Akoli Bali កាត់ចូលក្នុងជាប់ថ្នាក់ដៃកែមណ្ណាបញ្ជូនបាល់វែងមកខាងលើមាន Akoli Bali Update Kader Akoli Bali បញ្ជូនទៅត្រង់នេះត្រៀមកំបោះទូពីបាទ ISI ដង្កោសានជ័យបាទខ្លីបាទអ៊ុនសុករត់បញ្ជូនបាល់វែងមកខាងលើបាទយកបានពីខូលីបាលីលើកចូលមកខាងក្នុងត្រង់នេះអូយបាទវីអ៊ុនបាទកន្លែងនេះបាទជុនហ្វ្រីតបញ្ជូនមកស្លាប់ខាងឆ្វេងមានបាទខូលីបាលីអាប់ដេខាដឺខូលីបាលីជុនហ្វ្រីតជុនហ្វ្រីតកាត់បាល់ចូលក្នុងខូលីបាលីរញឲ្យលូវីសអ៊ូមរុបាទខ្លីជាមួយនឹងបាទខូលីបាលីសាមរ៉ាចាស់ត្រង់នេះឲ្យខូលីបាលីទៅខ្លួនឯងខូលីបាលីកំពុងរកមើលព្រមក្រុមបាលីបាត់បាល់តែមកក្រោយសិនបាទពីខូលីបាលីមកដល់អៀមរតនាបញ្ជូនឲ្យខូលីបាលីក៏តរ៉ាត់ក៏បញ្ជូនឲ្យខូលីបាលីខូលីបាលីទាញចូលក្នុងមួយជើងស្ដាំរតនាឲ្យអ៊ុំរុសាមរ៉ាខូលីបាលីឲ្យវីលីណាអនាចាស់មកឲ្យខូលីបាលីបាទខ្សែបំរើហើយសុកនេតបញ្ជូនឲ្យខូលីបាលីអាប់ដេខាដឺខូលីបាលីរុញឲ្យចនហ្វ្រីតទៅណាចនហ្វ្រីតឲ្យបាទខូលីបាលីឲ្យចនហ្វ្រីតជាប់បាក់កែវណ្ណាបញ្ជូនបាល់វែងមកស្លាប់ខាងឆ្វេងនេះមានខូលីបាលីអាប់ដេខាដឺខូលីបាលីទៅខ្លួនឯងប៉ុន្តែមិនទាន់ចាន់សារ៉ាពេចទេសុកណេតបញ្ជូនត្រង់នេះឱកាសវិញពី ISI ថែមជើងស្ដាំបញ្ជូនមកខាងលើបាទមានអាខូលីបាលីបាទលើជួររបស់គុសនៈមួយក្បាលរបស់ហៅសុណេតលោតបកស៊ីសូតមួយជើងស្ដាំប៉ុន្តែបាល់គុសនៈមួយក្បាលនេះក៏មិនចាំផងដែរមកដល់អាខូលីបាលីរុញឲ្យបាទអ៊ុនសុករិតទៅផុតមួយប៉ះទង្គិចពីក្រោយត្រង់នេះលោកសំវីរាក៏មិនឃើញថាការប្រកួតនេះគឺ fair play មែនទេមិនសូវក្តៅកគុកទេដោយសារអីបើអត់តមានកាត់បាទខូលីបាលីអាដេខាដឺឥឡូវយកវិញបានពីអនដាបញ្ជូនបាល់ឲ្យខូលីបាលីដាក់លបឿនទៅតែម្ដងខូលីបាលីអស់ចូលក្នុងខូលីបាលីក៏បញ្ជូនមកស្លាប់ខាងស្ដាំមានកាយចប់អនដាសនូសុគិបញ្ជូនឲ្យជីមណាវិនរុញខ្លីខូលីបាលីមួយជើងស្ដាំប្លុកបានពីខ្សែការពារបាទខូលីបាលីអាចមានឱកាសរកក្របបានតាមស្មារតីយ៉ាងណាខូលីបាលីរកគ្នាមែនតើជាភាសាគឺ ISI ដល់កោសានជ័យមួយជើងនេះបាទហើយនេះគឺអាចនឹងផ្លុំកញ្ចែបញ្ចប់ការប្រខូលីបាលីអាប់ដេខាដឺត្រង់នេះហើយក៏ទៅណាមិនឆ្ងាយចប់ស្មោទីណាមកដល់ខូលីបាលីរុញចូលក្នុងមួយជើងស្ដាំចាផ្លុំកញ្ចែបញ្ចប់ការប្រកួតទាំងស្រុងតែម្ដង